ជាទស្សនីយ៍ជនជាតិទីក្រុំបន្តមកទទួលជ្រាបបបอนទៅនឹងស្ថានភាពនៅឯប្រទេសអ៊ុយក្រែនថ្មីមួយជារឿងគួរឲ្យសោកស្ដាយដោយយន្តហោះធំជាងគេបំផុតនៅលើពិភពលោកត្រូវបានគេដឹងថាជានិមិត្តរូបរបស់ប្រទេសអ៊ុយក្រែននោះត្រូវបានរុស្ស៊ីគំរិតចូលបាត់ទៅហើយនៅថ្ងៃអាទិត្យកន្លងទៅនេះនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី28ខែកុម្ភៈឆ្នាំ2022 ក្រុមហ៊ុនអ៊ុយក្រែនយូក្រូបូរ៉ុនប្រមបានអះអាងថារុស្ស៊ីបានបាញ់គំរិតយន្តហោះធំជាងគេបំផុតនៅលើលោកគឺអានតេណូវ225បាត់ទៅហើយនៅក្នុងថ្ងៃទី4នៃការឈ្លានពានអ៊ុយក្រែនចាប់នឹងថ្ងៃអាទិត្យ ទី28ខែកុម្ភៈឆ្នាំ2022នេះបើតាមការចេញផ្សាយរបស់នាយកស្រីរបស់នាយករងរបស់ RSP នាប្រកថ្ងៃច័ន្ទទី28ខែកុម្ភៈឆ្នាំ2022ក្រុមហ៊ុនខាងលើនេះបានគូបញ្ជានៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃអាទិត្យមកនៅអ៊ុយក្រែនថាក្រុមឈ្លាមពីរុស្ស៊ីបានកំតិកនិមិត្តរូបនៃវិស័យអាកាសចរអ៊ុយក្រែននោះគឺយន្តហោះអាន់តណូពី222នៅឯអាកាសយានដ្ឋានអាន់តណូនៅក្នុងទីក្រុង Goslomel ក្បែរនឹងទីក្រុង Kiev បាត់ទៅហើយគូបញ្ជាផងដែរថាអាន់តណូពី 25គឺជាយន្តហោះធំជាងគេបំផុតនៅក្នុងโลกដែលត្រូវបានដាក់ឈ្មោះថាមរិយាឬក្តីសបិនវាមានបណ្ដោយប្រវែង84ម៉ែត្រនិងអាចផ្ទុកទម្ងន់បាន250តោនព្រមទាំងអាចធ្វើដំណើរបានដល់កម្រិតលើស850គីឡូម៉ែត្រក្នុងមួយម៉ោងយន្តហោះអន្តរជាតិ225ដែលភាកចរានត្រូវបានប្រប្រាស់សម្រាប់ដឹកទំនិញធុនធ្ងន់នេះតែងតែទទួលបានចំណាប់អារម្មណ៍ខ្លាំងជាងគេបំផុតនៅពេលដែលវាធ្វើដំណើរទៅចោះចតនៅប្រលានយន្តហោះបរទេសម្ដងម្ដងវាត្រូវបានដាក់ឲ្យ ប្រះកັບពីថ្ងៃទី25ខែធ្នូឆ្នាំ1988កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីอาហា